ខ្ញុំជាមនុស្សពូកែគិតបើប្រៀបនឹងការធ្វើការស្វែងរកខ្លួនឯងសំខាន់ជាងប៉ុន្តែទស្សនៈរបស់ Front គុមារភាពមានឥទ្ធិពលដល់ពេលពេញវ័យខ្លាំងណាស់បើគិតមើលទៅមនុស្សខ្ញុំចាស់ជាងយឺតជាងគេបន្តិចក៏ទោះអរឬបុគ្គលិកលើសពី35ឆ្នាំទេខ្ញុំសម្រាប់តឡប់មកអភិវឌ្ឍបើជាមាសច្បាស់ជាភ្លឺចែងចាំងបើជាលីវច្បាស់ជាក្លិនស្អុយហើយដល់ណាក៏នៅតែជាលីវនឹងកម្មវិធី40ព្រីរៀងរាល់អាទិត្យពាក់ពីមនុស្សចាស់មកតម្រង់ជួបអង្គការទាំងទៅគ្នាវ៉ូឌីផងលីវលីវអញមកធ្វើអីទីនេះទុកពេលឲ្យខ្ញុំសម្រាកសិនប្រុងប្រយ័ត្នខ្ញុំមែនណាឡើយតំណាងឲ្យអ្នកចាក់ចេញទៅក្រុងទៅស្រុកកំណើតវិញអ្វីដែលខ្ញុំត្រូវការគឺឱកាសឯងត្រូវការសមត្ថភាពអាចដូរអាចចេញបានទេហេតុអីតែបោះខ្មៅស្អាប់ពេកខ្ញុំថាមកពីមិនចេះសូត្រន់មនុស្សប្រុសរឿងស្អីក៏មិនចេះត្រង់ដែរនេះជាគ្រួសារសាមញ្ញមានអីពិសេសទេពោលពីគ្រាន់តែជាមនុស្សដើរទាត់ខ្យល់ហើយមានអីគួរចាប់អារម្មណ៍ទៅគេជាមករួមថ្នាក់វិទ្យាល័យខ្ញុំខ្ញុំស្គាល់គេគេជាមនុស្សមានកំណត់ច្រើនតែគេកំពុងស្មុគស្មាញគិតអ្វីមិនដឹងតែមករយៈនេះគេមិនដឹងថាចង់ធ្វើការអីបច្ចុប្បន្នមានមនុស្សច្រើនជួបបញ្ហាដូចគេដែរតែប៉ុណ្្នឹងទេអី